សមាគមអប់រំជាបាលជនប្រើប្រាស់គ្រឿងញៀននិងបណ្ដុះបណ្ដាលចំណេះដឹង DDA បាទមានពិធីសូត្រមន្តមួយបាទបាទពិធីសូត្រមន្តរាប់បាទបាងស្គលបាទដែលប្រព្រឹត្តទៅនៅថ្ងៃទី3ខែតុលាឆ្នាំ2018ព្រឹកមិញនេះបាទដែលមានប្រសងចំនួន7អង្គតាជីដូនជីចំនួន10អង្គនេះបាទក្នុងនោះផងដែរក៏មានការអញ្ជើញចូលរួមពីអាយដាមលោកអញ្ញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាអាណាព្យាបាលនិងអ្នកចូលរួមជាច្រើនអ្នកទៀតបាទថ្ងៃនេះផងដែរមន្ទីរDTA ក៏បានប្រពៃពិធីសូត្រមន្តបាទរាប់បាទបាងស្គលដើម្បីឧទ្ទិសកុសលជូនបុព្វការីជនដែលបានចែកឋានដំណេកចែកដំណេកឋានទៅកាន់ខាងមុខតែនេះជាសកម្មភាពជារៀងរាល់ឆ្នាំដែលបាទ DTA តែងតែធ្វើជាតារាក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិបាទមុនភ្ជុំបិណ្ឌមិនមែនក្នុងឱកាសភ្ជុំបិណ្ឌមុនភ្ជុំបិណ្ឌបាទប្រពៃណីជាតិខ្មែរដើម្បីស្នាដឹកនាំនិងបុគ្គលិកគ្រូពេទ្យរបស់មណ្ឌលមជ្ឈមណ្ឌលដែលជាពិសេសក្មេងៗដែលចូលមកកែខ្លួនផ្នែកគ្រឿងញៀននៅក្នុងមជ្ឈមណ្ឌលបានរាប់បាតបងស្គលថ្វាយបង្គំប្រសងនិងមានឱកាសពិសាអាហាររួមគ្នាជាមួយអាណាព្យាបាលដែលអញ្ជើញមកផងដែរជ្រាបក្នុងដល់ពេលដល់ខ្លីនេះលោកបាទលោកប្រធានហងជឿនបាទប្រធានសមាគមអប់រំព្យាបាលជនប្រើប្រាស់ជនគ្រឿងញៀនម្ដងម្ដាលចំណេះដឹងនោះក៏បានជម្រាបជូនខ្លីៗអំពីសកម្មភាពរបស់មណ្ឌលក្រោយពេលដំណើរការរយៈពេល10ឆ្នាំកន្លងមកនេះបាទ DTA មានបុគ្គលិកចំនួនបុគ្គលិកនៅក្នុងដំណំចំនួន36នាក់ស្រីចំនួន7នាក់ក្នុងនោះរួមមានថ្នាក់ដឹកនាំប្រធាន1នាក់និងអនុប្រធាន3នាក់បុគ្គលិករដ្ឋបាល4នាក់គ្រូពេទ្យ5នាក់អ្នកដាំស្លោ4នាក់អ្នកបើកបររថយន្ត2នាក់សន្តិសុខចំនួន17នាក់បាទនិយាយរួមសន្តិសុខភាគច្រើនគឺកូនកូនដែលរស់នៅទីនោះបានស្ម័គ្រចិត្តជួយធ្វើការងារមុនគេមុនពេលដែលគាត់វិលត្រឡប់មកជួបជុំគ្រួសារក្រោយពីគាត់បានប្រាច់គ្រឿងញៀនបានសម្រេចហើយសេវាទី2សេវានៅទីនោះមានគ្រូពេទ្យព្យាបាលដោយវិជ្ជាសាស្ត្រគួផ្សំការហាត់ប្រាណលេងកីឡាអប់រំផ្លូវចិត្តរៀនវិជ្ជាជីវៈដូចជាភាសាអង់គ្លេសកុំព្យូទ័រកាត់ដេរជាងដែកជាងឈើចិញ្ចឹមសត្វបង្កបង្កើនផលឡើងឡាក់ទី3រយៈពេល10ឆ្នាំមកនេះ DTA ទទួលបានអ្នកចូលមកអប់រំកែប្រែបាទនឹងផ្ដាច់គ្រឿងញៀននោះបានចំនួនជាង36,066អ្នកស្ត្រីចំនួនជាង347អ្នកព្យាបាលឲ្យបានជាត្រឡប់ជួបជុំគ្រួសារវិញបានចំនួនបាទ2,650អ្នកស្ត្រីចំនួន327នាក់ហើយបច្ចុប្បន្ននេះកំពុងស្ថិតនៅចំពោះមុខមានចំនួន283នាក់ស្ត្រី20នាក់អំពីប្រសិទ្ធភាពព្យាបាលមណ្ឌលទី DTA មានមោទនភាពក្រៃលែងដោយមានក្មេងៗចំនួន80ទៅ90%ដែលជាសមាហរណកម្មបានកែខ្លួនអាចចូលសិក្សាធ្វើការនិងរស់នៅក្នុងចុះសម្រុងក្នុងគ្រួសារប្រកបដោយសុខដុមរមនាអាចផ្លាច់ខ្លួនពីទេសកលគ្រឿងញៀនក្នុងនោះក៏មានកូនប្រុសស្រីសំទោសក្នុងនោះក៏មានកូនប្រុសបង្កើតទី2របស់លោកប្រធានផងដែរដែលជាសក្ខីកម្មសក្ខីភាពជាក់ស្ដែងស្រាប់បច្ចុប្បន្នគាត់នៅចំពោះមុខហើយគាត់ខ្លាចជាមន្ត្រីរាជការមានប្រពន្ធមានចៅស្អាតស្អាតចំនួន3នាក់ហើយក្នុងនោះក៏បានលោកក៏បានបញ្ជូនឲ្យកូនរបស់លោកឲ្យចូលរៀនចូលរួមសិក្ខាសាលាជាមួយមន្ត្រីបុគ្គលិកគ្រូពេទ្យផ្សេងផ្សេងមួយចំនួនទៀតផងដែរជាបន្ទាប់មកក៏បានធ្វើការជាប់ជាមួយនឹង NGO អាជ្ញាធរសានទូតប្រទេសមួយចំនួនឥឡូវនេះគាត់ជាអ្នកដឹកនាំមណ្ឌលស្ទើរតែ 70-80% ចំនួនបាទលោកប្រធានផងដែរបាទ DTA គ្មានប្រើអំពើហិង្សាព្យាបាលដោយវិជ្ជាសាស្ត្រអប់រំផ្លូវចិត្តហាត់ប្រាណលេងកីឡាជាចម្បងការព្យាបាលអ្នកគ្រឿងញៀនគឺជាការលំបាកនឹងប្រើពេលយូរនៅប្រទេសមួយចំនួនក៏ការព្យាបាលមានដូចគ្នាដែរបើព្យាបាលមិនបានដល់សមស្របក្នុងកម្រិតណាមួយគាត់នឹងវិលទៅប្រើជាថ្មីក្រោយពេលដែលសមាហរណកម្មដូច្នេះទាមទារឲ្យអាណាព្យាបាលនិងមណ្ឌលត្រូវតែសហការគ្នាល្អយូរអង្វែងទើបអាចជាមួយនឹងពួកគាត់ទើបបានជោគជ័យបានន័យថាសហការល្អជាមួយឪពុកម្ដាយដែលជាជនត្រូវកែប្រែនិងសហការល្អជាមួយអ្នកកែប្រែផងដែរសារជាថ្មីបំផុតសម្រាប់អាណាព្យាបាលនិងកូនកូនក្នុងចំណោមកូនកូនទាំងនោះមានអ្នកខ្លះទៅហើយមកវិញជាលើកទី2លើកទី3រហូតដល់លើកទី5បាទទៅ10
đòi xa đọc hiểu rồi đòi xa tế lọp làng vinh tôi giang nào cả đời có xông ca xông màn áp chế ba còn ọc sẵn khâm chỉ mùi nâng DTA thế là đặc nôn bộc lực trong group bếp nâng khách khâm rộng vị trí thamay bộ còn thêm chẳng này đăng nồng miên cả lo mốc đảm bây chui sọc cổ phụ quát ai căn tài miên và sẽ được thiết thêm tiệt và hai nâng khách khâm rộng đầy cú khăn ông nâng cao vật tế chui bằng đọc một đá nâng sắc xa xoay dư lòng bi vị trí chế ba vị trí ọc rung thuê giang na ai ở nạp chế ba rồi bỏ đốt căn tờ vậy chẳng nãy ở cáp chia ba là bao mình đốt căn tài miền bắc sơn tập tiếp là tiền bà sớm ở quân tập đón lô bát thiên mình đốt cái trái này bà đại quạt khất khom chiên đập năm hồi bà lô hồng chiên bà quạt khất khom đập năm chiên chẳng sớm mặt tập hoa bà quạt tập bán cứ thả mình trầm tài côn bị chia bờ rót thế sớm bay tài côn quạt quạt lo bài bà hai chân côn quạt đập bay cái trái tới khai tới chiên mình đúng mà nè hai đường khai tới đắk nông mà nè đại bà chẳng sẽ không ta côn ôn dù bị chôn đừng dù bị tay đừng bê tại chỗ đó cái lại đúng không dược chất đặt hơi đừng cài phải luôn bà hãy công công bê tại lọt tiếp theo sẽ bài với công đào chất cứ đương nhiên là sao hãy công chưa nâng mất phép ổ tiền bà dương đào tập lời lọ tới nụ ả nạc cột dương đừng thư phán hãy thưa ở công cô xa dương mệt mục mệt mọt nó không sẵn cùng bà hãy cầm vị thi rọc ba rọc ấy nó cứ là lô hong chuyên gọi ba mươi phần sát thác quạt phơ chi riêng rõ năm bà nâng ngày nâng ngày dạp ưu đọc năm mà hỏi bà nâng ngày chẳng xong cho rùm ọp ọ xa tô nâng khmây khmây tạng ọt đại khách khom cài prai khuôn khá chìa khmây là ọ nâng khổng sẵn cùng